បាទជម្រាបសួរមិត្តភក្តិទាំងអស់គ្នាថ្ងៃនេះក៏មានคลิปផ្សាយទៀតហើយគឺតាក់ទងការកានាតាក់ទងជំនាញអគិសនីគ្នាយើងបាទអញ្ចឹងសូមមិត្តភក្តិជួយ like ជួយ comment ជួយ share ណាតិចតិចម្នាក់មកជួយគ្នាហើយថ្ងៃនេះដែរក៏មានលំហាត់មួយដែរតាក់ទងនឹងដូចជាឧបករណ៍រង្វាស់បាទហើយក៏អរគុណដែរសម្រាប់អ្នកដែរជួយ share ហើយក៏សម្រាប់អ្នក like សម្រាប់អ្នក subscribe បាទហើយថ្ងៃនេះយើងចូលដល់លំហាត់តែម្ដងទៅបាទអញ្ចឹងលំហាត់ទៅតូនឧបករណ៍របស់ណាបាទនេះរូបលំហាត់គឺវីឡា1មានអានុភាព55 kW ដែលប្រើប្រាស់តង់ស្យង380 V និង220 V បាទហើយមានកូអាល់ហ្វាស្មើ 0.85 បាទមានគុណប្រើប្រាស់វា 0.85 អញ្ចឹងតើតុងសំណួរដែលគេត្រូវសួររោនោះគឺចូលកណនីកម្លាំង CT ដែលត្រូវប្រើប្រាស់សម្រាប់វិឡានេះមានន័យថាតើវិឡានេះត្រូវប្រើនាឡិកាស្ទង់ទំហំប៉ុន្មានបាទអញ្ចឹងយើងចូលដល់ដំណោះស្រាយណាបាទហើយលំហាត់នេះជាលំហាត់ទី6បាទអញ្ចឹងយើងចូលដល់ដំណោះស្រាយបាទដំណោះស្រាយដំណោះស្រាយគឺចូលកណនីកម្លាំង CT ដែលត្រូវប្រើសម្រាប់វិឡានេះមានន័យថាចូលកណនីកម្លាំងនាឡិកាស្ទង់ដែលត្រូវប្រើសម្រាប់វិឡាបាទអញ្ចឹងយើងប្រើតាមរូបមុនធម្មតាទេអានុភាពពេសម្រាប់បណ្ដាញ Trifa គឺពេស្មើឬ3អ៊ុយគុណជាមួយនឹង E គុណជាមួយនឹងកុសអាល់ហ្វាអញ្ចឹងអ្វីដែលយើងចង់បានគឺចរន្តទំហំចរន្តបាទអញ្ចឹងយើងទីរ៉ូ E វិញមកបាទ E ស្មើ P បាទ E ស្មើ P ចែកជាមួយនឹងឬ3គុណនឹងអ៊ុយគុណនឹងកុសអាល់ហ្វាបាទអញ្ចឹងតើតោងចំណុចនេះអ្វីដែលយើងត្រូវរោនោះគឺ P យើងដឹងហើយអ៊ុយយើងដឹងកុសអាល់ហ្វាក៏យើងដឹងដែរយើងរកតែ E ទេបាទអញ្ចឹងដែលយើងបញ្ជាក់ប្រាប់គេហើយ P ស្មើ55 kW អញ្ចឹងតើតោង kW យើងត្រូវបំបែកសិនណាបាទយើងបំបែកពី55 kW ទៅវ៉ាត់សិនអញ្ចឹងស្មើ 55,000 វ៉ាត់បាទហើយមួយទៀតតង់ស្យ៉ង់តើតោងបណ្ដាញ Trifa គឺ380ណាបាទហើយមួយទៀតកូអាល់ហ្វាយើងសមត្ថកម្មយើងមានហើយគឺ 0.85 បាទអញ្ចឹងយើងចូលសក់ដល់ slide បន្ទាប់ទៀតដើម្បីធ្វើការដោះស្រាយបន្ថែមបាទអញ្ចឹងបញ្ជាក់មកវិញដែល P ស្មើ55 kW ហើយនឹង8ទៅវ៉ាត់យើងបាន 55,000 វ៉ាត់ហើយតង់ស្យ៉ង់គឺស្មើ380ជាបណ្ដាញ Trifa ហើយកូអាល់ហ្វាគឺ 0.85 បាទអញ្ចឹងយើងចំនួនលេខចូលទៅ E ស្មើនោះ E ស្មើ 55,000 P ចែកជាមួយនឹងឬ3បាទចែកជាមួយនឹងឬ3មកហើយឬ3គុណជាមួយនឹងតង់ស្យ៉ង់380គុណជាមួយនឹងកុសអាល់ហ្វាបាទ 0.85 ហើយយើងទូទាត់លទ្ធផលចេញមកឃើញថា 55,000ខាងក្រោមគុណចូលគ្នាអស់ទៅវាបាន 559.436 បាទអញ្ចឹងចេញលទ្ធផលមកយើងចែកផ្ដាច់មកឃើញ98.3 អាំពែរបាទច្រើនដែរ700បាទអញ្ចឹងយើងឃើញហើយកម្លាំងដែលត្រូវប្រើមានន័យថាដូច្នេះយើងសម្រេចយកថាដូច្នេះយើងត្រូវជ្រើសរើសយកនាឡិកាស្ទង់ CT ដែលមានកម្លាំងចរន្ត100លើ5អាំពែរណាបាទអញ្ចឹងយើងសម្រាប់យកដោយសារចរន្តវិគៈនឹង100ហើយអញ្ចឹងយើងយក100លើ5អាំពែរដោយជ្រើសរើសយកនាឡិកាស្ទង់ចំនួន3គ្រឿងអញ្ចឹងយើងប្រើ single phase ទេយើងប្រើដើម្បីវាស់តាមហ្វានីមួយៗយើងប្រើ3គ្រឿងអញ្ចឹងយើងចង់ថាយើងចង់ប្រើមួយគ្រឿងបានអត់យើងប្រើទៅ Trifa បានដែរបាទបាទអញ្ចឹងតើតោងលំហាត់នេះមានតែប៉ុណ្្នឹងឯងលំហាត់ CT តើតោង CT ណា
bà chẳng dừng mưa slide to miền ấy thì đó lệch này chẳng đi tiện tông nó làm hạt để dừng đo slide máy khơi dừng thả đối chứ nó dừng chưa được dụng này là cả stone city chấm luôn bảy đại miền cầm lang cho nó rồi lơ pram bằng pè nữa chẳng dừng chưa được nè cầm ru này là cả stone đại kiếm bạn đi đã máu đi và chẳng nhiều cá sông thì muối thì pi thì bảy miền áp ra bảy kêu và vô pháp chẳng bảy năng chẳng được nhầm gì khẳng đàm mà những mật phẹt chẳng học đi chui like nhé chui share chui cầm subscribe mình lại mua mình lại mua máu hãy có cùng tục chung một like và hãy để tông clip play nít miền tập phần năng ấy nhé và sân chia bóng phố mật phẹt mình vô nơi chung lại nào mỗi nút xôm comment mà bị cầm máu xem lại chạy to bụi rồi cả thứ video clip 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 vì ở phải phải lâu thế vì ai miền cầm lại cái này để không và chẳng bớt sân chỉ khóc khi mình vô chấm lại những cái cài phải làm mình mà đó còn hay có số chuyên phụ mình từng học nè ở sắc xa đi số bàn bộ cài từng học nè hay liên trọng miền cài nghe phơi lo đó từng học nè mà vì khi mà ai so electricity mà số một con hay chuyện tình tiết nhưng cũng miễn năng miễn làm hạt chỉ tràn thì để tạo dụng một bằng hai mật hệ ngọc này còn đây chẳng ở bởi trong năng chỉ bán mật hệ ngọc này xuống tạm ban rồi video để nhóm upload dù một đoàn mình chỉ tràn năng nát đi chẳng việc bằng miễn phê tràn nhưng có thể tràn tâm ra mật hệ ngọc này còn đây tại vì học sẽ miễn phê đi chẳng subscribe tới phê nhóm upload video dừng đăng ngọc này và con